អត្តន័យទាំង11យ៉ាងនៃការយល់សប្តិរបស់មនុស្សដែលមានអត្តន័យសម្ងាត់នៅក្នុងជីវិតវាគឺជារឿងមួយដ៏អស្ចារ្យនៅពេលដែលអ្នកគេងទៅពេលយប់យ៉ាងស្រណុកសុខស្រួលហើយថែមទាំងយល់សប្តិល្អទៀតផងក៏ប៉ុន្តែអ្វីដែលអ្នកបានឃើញនៅក្នុងការយល់សប្តិខ្លះគឺមានទាក់ទងទៅនឹងអត្តន័យសម្ងាត់នៅក្នុងឆាកជីវិតដែលអ្នកកំពុងតែរស់នៅក្នុងពេលបច្ចុប្បន្ននេះផងដែរជាបន្តទៅនេះគឺជាវត្ថុ11យ៉ាងដែលបង្កប់អត្តន័យសម្ងាត់នៅក្នុងឆាកជីវិតរបស់អ្នកប្រសិនបើអ្នកយល់សប្តិឃើញវាតើវត្ថុនោះមានអ្វីខ្លះសូមអញ្ជើញតាមដានទស្សនាជាបន្តដូចតទៅទី1ប្រអប់ប្រអប់តំណាងឲ្យការខកចិត្តការសម្ងាត់និងភាពអាថ៌កំបាំងប្រសិនបើអ្នកយល់សប្តិឃើញប្រអប់នោះមានន័យថាមានរឿងសម្ងាត់ដែលអនុសម្បជញ្ញៈរបស់អ្នកកំពុងតែព្យាយាមបង្ហាញប្រអប់ទៅទេមានន័យថាការខកចិត្តបើប្រអប់បើកចំហមានន័យថាអ្នកនឹងបាក់បង្ហាញរឿងសម្ងាត់អ្នកទៅកាន់អ្នកដទៃទី2ការធ្លាក់ការធ្លាក់តំណាងឲ្យភាពព្រួយបារម្ភការបាត់បង់ការគ្រប់គ្រងនិងហានិភ័យអារម្មណ៍នៃការធ្លាក់នៅក្នុងសុបិនរបស់អ្នកមានន័យថាអ្នកអាចនឹងបាត់បង់ម្ចាស់ការលើខ្លួនឯងហើយមានការភ័យខ្លាចអំពីភាពបរាជ័យណាមួយនឹងកើតឡើងទី3ធ្មេញធ្មេញតំណាងឲ្យសុខភាពភាពចាស់និងរូបរាងប្រសិនបើអ្នកយល់សប្តិឃើញថាអ្នកកំពុងតែដកធ្មេញនោះមានន័យថាអ្នកខ្លាចភាពចាស់ជរាដូច្នេះហើយអ្នកត្រូវតែរស់នៅឲ្យមានភាពសប្បាយរីករាយទី4សត្វស្រមោចសត្វស្រមោចគឺតំណាងឲ្យចិត្តស្រាលទំនុកបំរុងនិងការប្រឹងប្រែងវាជានិមិត្តរូបនៃការតបចប់និងទំនាក់ទំនងដ៏ខ្លាំងក្លាឆ្ពោះទៅរកមនុស្សជាទីស្រឡាញ់ផ្ទុយទៅវិញមានមនុស្សមួយចំនួនកំពុងតែដាក់សម្ពាធនិងព្យាយាមបង្កបញ្ហានៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកកាលណាអ្នកយល់សប្តិឃើញសត្វស្រមោចទី5សក់សក់គឺតំណាងឲ្យសេរីភាពសុខភាពផ្លូវភេទនិងស្ថានភាពអាពាហ៍ពិពាហ៍វាផ្ដល់ឲ្យអ្នកនូវគំនិតទៅលើរបៀបដែលអ្នកគួរតែបង្ហាញអំពីខ្លួនអ្នកទៅឲ្យដៃគូរបស់អ្នកបានដឹងនេះក្នុងករណីដែលអ្នកយល់សប្តិឃើញសក់ទី6ទឹកទឹកគឺតំណាងឲ្យភាពមិនប្រកបប្រជាមហិច្ឆតានិងហានិភ័យបើអ្នកយល់សប្តិឃើញទឹកមានន័យថាអ្នកកំពុងតែប្រថុយចំពោះហានិភ័យណាមួយដើម្បីទទួលបានជោគជ័យលើភារកិច្ចអ្វីមួយហើយអ្នកអាចនឹងទទួលបានឱកាសល្អថែមទៀតផងទី7ការហោះហើរការហោះហើរគឺតំណាងឲ្យភាពក្លាហាននិងសេរីភាពបានអ្នកយល់សប្តិឃើញថាអ្នកបានហោះហើរនេះមានន័យថាអ្នកកំពុងតែសម្រេចចិត្តចំពោះរឿងធំណាមួយក្នុងឆាកជីវិតហើយមើលឃើញអំពីសតិធិនិយមក្នុងជីវិតទី8ផ្លូវផ្លូវតំណាងឲ្យភាពសាមញ្ញវាសនានិងការធ្វើដំណើរប្រសិនបើអ្នកយល់សប្តិឃើញផ្លូវមានន័យថាអ្នកគឺជាមនុស្សដែលស្រឡាញ់ចូលចិត្តការធ្វើដំណើរដូច្នេះហើយអ្នកត្រូវតែសម្រេចគោលដៅឲ្យបានវែងឆ្ងាយនិងគោលបំណងប្រាថ្នារបស់អ្នកឲ្យបានច្បាស់លាស់
ទី9ភួកគឺតំណាងឲ្យភាពចលាចលភាពនឹងថ្កល់និងការរីកចម្រើនប្រសិនបើអ្នកយល់សប្តិឃើញភួកមានន័យថាមានរឿងអ្វីមួយកំពុងតែធ្វើឲ្យអ្នកព្រួយបារម្ភឬអារម្មណ៍ដែលអ្នកកំពុងតែជាប់គាំងនៅក្នុងស្ថានភាពណាមួយប៉ុន្តែវាគឺជាពេលវេលាដ៏ល្អដើម្បីឈពោះទៅមុខទី10ពួកបៃតងគឺតំណាងឲ្យចំណងចំណុចចិត្តសេចក្តីស្រឡាញ់និងការព្យាបាលនៅពេលដែលអ្នកយល់សប្តិឃើញពួកបៃតងផុសឡើងនៅក្នុងសម្បិនរបស់អ្នកនោះនេះមានន័យថាអ្នកបានពេញចិត្តនិងរីករាយយ៉ាងខ្លាំងនៅក្នុងឆាកជីវិតរបស់អ្នកទី11ការស្រាប់ដំណុលគោកនៅទីសាធារណៈការស្រាប់ដំណុលគោកគឺតំណាងឲ្យការទទួលស្គាល់ការប៉ាន់ប្រមាណនិងភាពងាយរងគ្រោះនេះមានន័យថាអ្នកស្ម័គ្រចិត្តទទួលយកអ្វីមួយដែលអ្នកដទៃបានប្រាប់អ្នកដូច្នេះហើយអ្នកគឺជាមនុស្សដែលងាយរងគ្រោះបំផុតកាលណាអ្នកយល់សប្តិអំពីរឿងនេះ